ប្តីត្រឡប់មកពីធ្វើការមកដល់ផ្ទះឃើញប្រពន្ធនឹងកំពុងតែអង្គុយញ៉ាំនំប៉័ងអីចឹងណាគាត់នឹងក៏ដើរទៅរកប្រពន្ធគាត់ដល់ពេលហើយគាត់ដើរទៅដល់ហ្នឹងសួរប្រពន្ធគាត់អីចឹងហើយគាត់ក៏លូកដៃទីនំប៉័ងចេញពីប្រពន្ធគាត់ហើយឃើញប្រពន្ធហ្នឹងកំពុងតែអង្គុយញ៉ាំនំប៉័ងគ្មានរហូបឆ្ងាញ់ទេហើយគាត់ហ្នឹងក៏នឹកដល់សម័យពេលដែលគាត់កំពុងធ្វើការពីថ្ងៃត្រង់អីចឹងណាប្រពន្ធរបស់គាត់ណាពេលដែលឃើញលោកប្តីធ្វើការហត់ចឹងបានយកកន្ត្រកបាយមកឲ្យលោកប្តីអីចឹងណាដល់ពេលយកមកដល់ហើយហ្នឹងពេលបើកន្ត្រកមកគឺថាម្ហូបសុទ្ធតែម្ហូបឆ្ងាញ់តែម្ដងមានទាំងបាយមានទាំងសាច់ក្រកអីចឹងណាហើយមានទាំងពងទាចៀនទៀតដល់ពេលហើយនឹងលោកប្តីគាត់ក៏បានទៅអង្គុយញ៉ាំបាយអីចឹងណាពេលដែលគាត់ញ៉ាំបាយហ្នឹងគាត់ហៅប្រពន្ធគាត់ញ៉ាំណាតែប្រពន្ធរបស់គាត់មិនព្រមញ៉ាំទេប្រាប់ថាម្ហូបនៅផ្ទះមានហើយឲ្យលោកប្តីញ៉ាំតែឯងទៅដល់ពេលហើយនឹងលោកប្តីក៏បានញ៉ាំបាយអីចឹងណាប្រពន្ធក៏បានអង្គុយចាំយកកន្ត្រកចានបាយនឹងមកផ្ទះវិញដល់ពេលបន្ទាប់ពីញ៉ាំហើយប្រពន្ធក៏បានយកកន្ត្រកនឹងមកផ្ទះវិញឲ្យលោកប្តីធ្វើការបន្តដល់ពេលលោកប្តីគាត់មានដឹងអីដល់ពេលមកដល់ផ្ទះទើបដឹងថាប្រពន្ធណាសុខចិត្តឲ្យម្ហូបទៅគាត់ឆ្ងាញ់ញ៉ាំអីចឹងសុខចិត្តនៅផ្ទះញ៉ាំតែនំប៉ាវទេមើលចោះដល់ពេលលោកប្តីក្រោយឃើញបែបហ្នឹងហើយគឺថាគាត់អាណិតប្រពន្ធគាត់មែនតើគាត់ក៏បានទាញប្រពន្ធគាត់មកអោបអីចឹងណា